បាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់មិត្តភក្តិទីស្រឡាញ់រាប់អានហើយថ្ងៃនេះខ្ញុំមានអារម្មណ៍រំភើបសប្បាយរីករាយមែនទែនហើយរយៈកាលជាយូរហើយដែលខ្ញុំអត់បានមកលេងនៅទូអេហ្វែលតាមពិតទៅធ្វើការនៅក្បែរនឹងទេហើយប៉ុន្តែអត់មានឱកាសជាតិពេលមកលេងហើយអរគុណណាស់ដល់មិត្តភក្តិបងប្អូនទាំងអស់ដែលបានជួយគ្រប់គ្រងដល់រូបខ្ញុំហើយខ្ញុំនឹងចិញ្ចឹមរៀងថ្មីថ្មីក្នុងពេលឆាប់ៗនេះដែរហើយក៏សូមអ
ដើម្បីរកស៊ីមានបានសុខភាពល្អទាំងអស់គ្នាផ្ញើសេចក្តីនឹកសេចក្តីស្រឡាញ់រាប់អានពីរូបខ្ញុំតាមរយៈខ្សែវីដេអូនេះផងដែរបាទសូមជម្រាបលាបាទសូមអរគុណពីខ្ញុំថនស៊ីថន